ានចូលរួមច្រើនជាងនេះក្នុងឆ្នាំក្រោយបាទយ៉ាងណាយើងកាន់តែច្រើនច្រើនទៅបងឯងកុំមើលឆោវីអូនឡាជីអូឌីមើលតែសំណាក់ជីវ៉ាមេឃខ្មែរបានបង្កើតឡើងពួកយើងមានការសហការគ្នាក្នុងការផលិតតន្ត្រីវាលើកលុបជាងlifestyle របស់យើងទៀតអញ្ចឹងបានទេណាថ្ងៃនេះខ្ញុំចង់ណែនាំអ្នកនរគ្នាមិនថាតាមមេឃខ្មែរពីរនាក់ឯងខ្ញុំចង់ណែនាំអ្នកនរគ្នាឲ្យស្គាល់ទីមេមេឃគ្នាសូមមិនក៏តាមអ្នកឯងជីវ៉ាកណ្ដាលទៀតទៅណាមកណាប្រយ័ត្នតែគេចាប់ទៅស្នេហាស្ដាប់ចម្រៀងដំបូងរបស់គាត់ My Way My Way ហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំអីបានចម្រៀងហ្នឹងខ្ញុំអត់ដែរដូចកំរស្ដាប់ហើយខ្ញុំមានអារម្មណ៍ចឹងហ่ะខ្ញុំមានអារម្មណ៍ថាកំរមានគេហៅរសជាតិបែបចឹងគាត់គាត់នឹងលឺគាត់តាក់ទោមកខ្ញុំចេះអូខេអូខេតែអត់អត់សូវថាចង់ធ្វើការព្រោះគាត់នៅដីសាខ្ញុំចូលចិត្តតបអង់គ្លេសពេលគាត់ខ្មែរមកតាក់ទងខ្ញុំមែនថាអីព្រោះពេលហ្នឹងខ្ញុំធ្វើដើម្បីតែចូលចិត្តហ្នឹងខ្ញុំមានអារម្មណ៍ថាចេះតែអូខេទេតែពេលគាត់ផ្ញើបាត់មកបាត់មានអារម្មណ៍ថាចុះវ៉ាវចង់បានអូនសូមមានគុណអូនមេត្តាបងស្ដាយតែស្រុកក៏នៅថាស្រីក្លិនដូចជាផ្កាប្រញាប់ទៅណាឲ្យបងកុំព្រាមេក្តៅយ៉ាងណាក៏នៅរង